មាណវេបីជាកូនសាប់លោកបៃសវណ្ណកំពុងតែរត់អត្តកលិតចលនាយុវជនកម្ពុជា157គុនខ្មែរអរលោកស្រីនេះញ៉ាកសំសំលេងញ៉ាអាយគាំទ្រជួយរកក្រុមគុនខ្មែរប្រតិជនជាតិកម្ពុជាបង្គុលក្រហមជុំបីបីមុខកាយបែសំបាបង្គុលគីវខាពុខ្មែរឈ្នោសវិញបច្ចុប្បន្ន26ឆ្នាំកំពុងតែ68គុន60គីឡូក្រាមដូចនេះតាមកំណើតស្រុកស៊ីខោខេត្តសុរិនប្រតិជនជាតិថៃបទពិសោធន៍លើសំភារចំនួន87 86គីឈ្នះ16គីចាញ់3គីស្មើយកលោកគ្រូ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 គ្រ